ជារមោសុំជម្រាបសួរលោកពូចាឈ្មោះអីដែរលោកពូស្ដាងឯស្ដាងឯណាបាទលោកពូស្ដាងឯឃើញនេះឥឡូវមកដល់ចំការលោកពូហើយកំពុងតាលោកពូកំពុងស្រោចទឹកដាក់ពោតផងដាក់ចំការពោតអឺលោកពូមានរបរដាំពោតនេះប៉ុន្មានឆ្នាំហើយលោកពូ10ម៉ែបាន3ឆ្នាំហើយ3ឆ្នាំណាចុះយ៉ាងម៉េចដែររបរមួយនេះមានដូចធម្មតាទេអត់តែទេអត់តែបន្តាត្រូវតែដាំលោកពូដាំពោតអីខ្លះដែរនៅក្នុងចការនេះហាយឡៃទឹកដោះគោពីរមុខពីរមុខណាបាទហាយឡៃអាក្របសលាយជាមួយស្វាយណាបាទបាទក្របស្វាយហើយនឹងអាទឹកដោះគោពណ៌សសុទ្ធពណ៌សចាមិនអានឹងមកគេពេញនិយមហូបអានឹងមកពោតលើដាំតណ្ដៅទីផ្សារទីផ្សារសំខាន់មកណាសំខាន់ទៅទីផ្សារទេយីរុំពោតយើងដាំប្រើពេលប្រហែលខែតើមិនតើបានកាច់3ខែ3ខែបាទរាប់តាំងពីដាក់ដាំបាទតាំងពីចាប់ដើមប៉ុណ្ណោះកូនវាមកប្រុសកូនបាទលោកពូតាំងនិយាយរួមការប្រើដីអីតើការដាំពោតហ្នឹងគេត្រូវប្រើដីដូចជាត្រូវការប្រើជីជាតិអីច្រើនទេពូត្រូវប្រើជីកំប៉ុស្តជីកំប៉ុស្តរៀងលាយធាងខេតអៃកូចំើងជីធម្មជាតិយើងក្នុងមួយឆ្នាំយើងដាំផែយើងបានប៉ុន្មានដងទេពូដាំមកសារយើងដាំបាន2ដង2ដងក្នុងមួយឆ្នាំបាទ2ដងយើងដាំមកមិញដាំឃើញចការលពូឃើញមានអាខ្លះទៅដាំមកខ្លះចិត្តកាច់ហ្នឹងយើងដាំមិនយើងដាំថាវាដាក់កូនមកវាក់មកវាក់ណាបាទយើងអត់អុយតាណាគ្នាពីទេកាលណាយើងលក់អត់ទឿនហើយលក់អត់ទឿនអញ្ចឹងក្នុងវាក់អញ្ចឹងយើងដាំផែជាបានប្រមាណអាចថាគ្រាប់ប្រមាណគីឡូត្រឹមមកខ្លះគីឡូមកវាក់ណាមកវាក់បាទបានប្រមាណជួរដែរបាន13រោង13រោង13ជួរយកថា13ជួរបាទ13ជួរបាទលោកពូមានដីប្រមាណកលាដែរនេះដើម្បីដាំពោតនេះច្រើនដែរឡាប្រមាណដីផាយើងបានមកហាត់ទេអត់បានទេបានតែកលាហិតាកលាហិតាមុននឹងដាំពោតហ្នឹងដីហ្នឹងដំបូងយើងធ្វើអីគេជួរឲ្យរឹសបាទយើងជួរឲ្យល្អដីយើងធ្វើល្អមុតខៃបាទវាយើងនឹងរៀបចំដីដាក់ប៉ុណ្ណោះកូនជួយខ្លួនឯងណាជួយខ្លួនឯងបាទប្រើគូចឹងឬក៏គូយន់ដីហ្នឹងមុននឹងដាំពោតយើងធ្វើស្រូវសិនឬមិនបាទធ្វើស្រូវតាធ្លាក់ភ្លៀងភាសាហើយយើងអត់ហ៊ានដាំទេណាខ្លាចវាខូចដំណាំយើងវាធ្លាក់ភ្លៀងខ្លាំងមកវាត្រូវការជ្រោចហើយចាំមានថាដាំពោតហ្នឹងយើងដាំបានដីទួលខែប្រាំងហ្នឹងណាចឹងណាទេខែនេះយើងដាំចុះមកដាំដីហើយរៀបយ៉ាងណាបើខែភាសាយើងដាំដីទួលនោះទួលចុះអូមានដីទួលទៀតហ្នឹងមានដីទួលប៉ុនដីគ្នាណានេះកន្លះហិកតាដូចគ្នាចាចឹងមានដីទួលសម្រាប់ដាំពេលខែភាសាទៀតបាទបាទចឹងមានថាដីនេះយើងដាំមួយឆ្នាំបាន3ដង2ដងឯងដងចុះដីនៅដាំទួលដាំបាន3ដង3ដងទៀត3ដងអត់បាក់ស្រោចទឹកទេប្រើទឹកភ្លៀងវិញអានោះប្រើទឹកភ្លៀងវិញសម្រាប់ខែភាសាណាបាទខែនេះយើងប្រើទឹកណោកចា៎ពោតពោតដែលយើងបានដាំហើយនេះយើងកាច់លក់ឲ្យដាំខ្លួនយកទៅលក់ខ្លួនឯងឬក៏យើងមានម៉ួយមានម៉ួយទីងខ្លះលក់ខ្លួនឯងខ្លះដែរបាទយកទៅបោះទីផ្សារឲ្យបាទចាំបោះវិញលក់បោះឲ្យម៉ួយគេលក់គេទីងមិនគេទៅបើយើងបោះឲ្យម៉ួយមកផ្លូន30000 20000 30000តែតែស្ងោវា30000ជាងលក់ផ្លូនបើយើងទៅលក់ខ្លួនឯងមួយ10000បាទ10000ណាបាទអញ្ចឹងលក់ខ្លួនឯងបានចំណេញជាងលក់ខ្លួនឯងចំណេញជាងបាទបើណាកាលណាយើងលក់អត់អស់ទៅយើងលក់បោះមួយខ្លះណាចាបាទលក់អត់ទាន់បាទក្នុងមួយដើមពោត
បានផ្លែមែនទូតាមួយទេទូតាមួយមកដើមទូតាមួយអញ្ចឹងបាទកាច់ស្នៀតវាអាចត្រូវមកដើមវាខណៈ3ស្នៀតបើកាច់ទូតាមួយយើងកាត់កាច់ទូតាមួយនោះបច្ចេកទេសយ៉ាងម៉េចដែរពូចាក់ទីអុយស្នៀតយើងមែននេះមកធំអញ្ចឹងទូតាមួយអញ្ចឹងបានធំណាបាទកាលណាយើងទូពីរទៅកាលណាវាទុកវាវាអត់ធំស្មើគ្នាទេចាហើយយើងកាច់ទូតាមួយលើនេះមិនស្នៀតវាប៉ុនគ្នាវាមិនខុសគ្នាប្រហែលទេវាសៀកសៀកតិចតិចដែរបាទយើងលក់បានថ្លៃមួយជារំពតយើងជាទូទៅលក់បាន1000ជាទូទៅហ្មងឬក៏មិនទេមិនទូទៅទេបើថាវាឈិតនឹងទូដែរឈិនទូទៅដែរក្នុងមកវាក់អញ្ចឹងយើងអាចប្រើ3ខែណា3ខែមកវាក់បានមកវាក់អញ្ចឹងអាចលក់បានទឹកប្រាក់ប្រហែលជាប្រហែលដែរមើលទៅពូអាចស្ដេចដឹងមិនបាទក្នុងដីក្លាហេតានេះចាបាននិយាយ5លានជាងមិនដឹងហេក្នុងមកវាក់ណាក្នុងមកវាក់វាក់ដាំប្រហែលដងបានប្រដេញគ្នាបានប្រហែលដងដាំមើលដាំឲ្យនេះក្នុង2គីឡូកន្លះ2គីឡូកន្លះ2គីឡូកន្លះមកដីកន្លះហិកតាដីកន្លះហិកតាបាទវាបានមកវាក់បាន3ខែហ្នឹងបាន5លានបាទបាទចាអញ្ចឹងមួយឆ្នាំយើងធ្វើ2ដង2ដងបាន10លានបាត់ហើយអញ្ចឹងចាពូមិនដែរឃើញថារបរនេះវានៅចិត្តផ្ទះហើយចិត្តផ្ទះហើយយើងបានចិញ្ចឹមជ្រូកមើលជ្រូកមើលគោទៀតអញ្ចឹងបាទអញ្ចឹងហើយការដាក់ទឹកវិញយើងដាក់ជាប្រចាំអីឬក៏ដាក់ជាប្រចាំជាយ៉ាងមកស្ងួតដែរយ៉ាងមិនរៀងនោះប៉ុណ្ណោះយើងត្រូវដាក់ម្ដងទៀតហើយហ្នឹងមិនថ្ងៃដាក់ម្ដងមកទឹកមកទឹកដាក់ម្ដងបាទហើយទឹកយើងនៅនេះទឹកយើងទាញពីណាមកទាញមកពីនងបោះនងស្នប់យើងបាទដងស្នប់ដងអញ្ចឹងទឹកនៅនេះអីទាញស្រួលទេណាសម្រាប់របរស្រួលទេអត់មានខ្វះខាតទេប្រើប្រាស់បានស្រួលធម្មតាបូមមួយថ្ងៃវាស់ងាយអត់អស់ដែរបាទអពូរបរនឹងយើងអាចមិនតែអាចថាជាផ្នែកមួយជួយសម្រួលដល់ជីវភាពយើងមកកម្រិតណាដែរតែលោកទេវាជួយជីវភាពយើងមកស្រួលមកធម្មតាបាទគិតថាការដាំរបរដាំពោតហ្នឹងឥឡូវឃើញអ្នកស្រុកអង្គរហ្នឹងហើយអ្នកភូមិលេខណៃគាត់និយមដាំពោតហ្នឹងណាលោកពូចាគេថាហើយតម្លៃវិញក៏សមរម្យទៀតគេថាហ្នឹងហើយលោកពូនៅតែថ្ងៃក្រោយទៀតនៅបន្តដាំពោតនេះទៀតហ្នឹងបន្តដាំរហូតបាទដាំតរហូតឲ្យតែដីកើតណាបាទចាត្រង់ត្រង់អរគុណ